មួយរយៈចុងក្រោយនេះគឺបងប្អូនជាច្រើនបានឃើញថា Facebook មានការអាប់ដេតហើយចម្លើយខ្លាំងមែនទែនសម្រាប់តអ្នកនៅខ្មែរក៏តម្លាក់ប៊ូតុង invite bonus ឲ្យដែរហើយ bonus ហ្នឹងគឺជាអីគេទៅ admin bonus ហ្នឹងគឺជាប្រាក់ឧបត្ថម្ភហើយ bonus ហ្នឹងគឺវាអត់មានបើកឲ្យរហូតដោយថាវាហៅយើងយកលុយហើយអត់មានតគង់វងយូរអង្វែងដូច in sim 8និង 8 on real ឯង bonus គឺមានតាមរដូវកាលឯងបងប្អូនជួនកាលគេ invite យើង1ខែ2ខែ3ខែឬក៏6ខែអីចឹងទៅហើយអញ្ចឹងឲ្យបងប្អូនកុំឆ្ងល់ថាអូហេតុអីបានជាសុខសុខគេដក bonus ទៅវិញគេអត់ដកទេគេមានរដូវកាលនៃការតម្លាក់ bonus របស់គេណាបងប្អូនទាំងអស់គ្នាអញ្ចឹងមួយរយៈចុងក្រោយនេះគឺគេកំពុងតា promote platform ទូនីតិ bonus អញ្ចឹងសម្បីតា admin នៅថៃអ្នកនៅថៃក៏អូជាមួយ bonus បានអ្នកនៅបារាំងក៏អូជាមួយ bonus បានអញ្ចឹងឲ្យបងប្អូនមិនចាំតែអ្នកនៅអាមេរិកទេឲ្យ bonus គឺស្រួលផុសរូបផុសអក្សរក៏បានលុយវីដេអូក៏គេរាប់ជាមួយនឹង bonus ដែរបងប្អូនបើយើងអាសាផុសវីដេអូអាសា like អ្នកជួយចិត្ត like ក៏គេរាប់ជាមួយ bonus ដែរអ្វីដែលគេមិនរាប់បញ្ចូលនោះគឺការផុស real ហើយនឹងការផុសចូល story អញ្ចឹងបងប្អូនទាំងអស់គ្នាតន Facebook កំពុងតែ update ឆែកមើល page របស់បងប្អូនផងឆែកមើល account របស់បងប្អូនផងថាអ្នកមានបានទទួលបានជាមួយនឹងការហៅយកលុយជាមួយនឹងប្រាក់ឧបត្ថម្ភនេះដែរឬទេហើយប្រាក់ឧបត្ថម្ភនេះគឺមានតែមួយរដូវកាលពីររដូវកាលមួយឆ្នាំពីរបីដងតែប៉ុណ្ណោះណាអញ្ចឹងហើយបងប្អូនតើមានឱកាសកុំភ្លេចព្យាយាមបង្កើតเพจបង្កើត Facebook ឲ្យរੋចំណូលពីវាទាំងអស់គ្នា